ខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតាមនិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាផ្អើលអ្នកគ្រប់គ្រងអង្គការខេមរៈសេរីមុនតែងតួជាព្រះបាទជ័យវរ្ម័នទី7ដើរយ៉ាងអង្អាចក្នុងព្រឹត្តិការណ៍កម្ពុជា៣០០០មុខប្រាសាទអង្គរវត្តនៅថ្ងៃទី 6និងទី16ខែកញ្ញាឆ្នាំ2024នេះព្រឹត្តិការណ៍កម្ពុជា៣០០០កំពុងរៀបចំនៅលើទឹកដីខេត្តសៀមរាបដែលមានការចូលរួមដោយបងប្អូនអ្នកស្នេហាវិស័យរថយន្តទំនើបៗតារាល្បីៗអ្នកបង្កើតមេតិការនិង YouTuber លំដាប់អន្តរជាតិក៏ដូចជាអ្នកជំនួញមានមុខមាត់ជាច្រើនដែរក្នុងព្រឹត្តិការណ៍កេមបលបីពាន់លើទឹកដីអង្គរខេត្តសៀមរាបនេះដែរក៏បានឃើញមានការរៀបចំសម្ដែងទស្សនីយភាពខ្លះៗបង្ហាញពីវប្បធម៌អរិយធម៌ខ្មែរនៅឯមុខប្រាសាទអង្គរវត្ត ដើម្បីជាការទទួលស្វាគមន៍ដល់អ្នកចូលរួមទាំងក្នុងស្រុកនិងអន្ត្រជាតិផងដែរអ្វីដែលមហាជនកំពុងផ្ទុះចាប់អារម្មណ៍ខ្លាំងក្នុងនោះគេបានឃើញវត្តមានរបស់កម្ពុជារាជម្រៀងប្រុសលោកអុកញ៉ាខេមរៈសេរីមុនបានតុបតែងខ្លួនជាព្រះបាទជ័យវរ្ម័នទី7ដើរបង្ហាញខ្លួនយ៉ាងអង្អាចក្នុងព្រឹត្តិការណ៍ កំបលបីពាន់នេះដែលជាការចូលរួមសម្ដែងទស្សនីយភាពអមជាមួយនឹងភ្លេងឆៃយ៉ាំខ្មែរនៅមុខប្រាសាទអង្គរវត្តយ៉ាងអស្ចារ្យសកម្មភាពនៃការតុបតែងជាព្រះបាទជ័យវរ្ម័នទី7ដើរបង្ហាញខ្លួនរបស់កម្ពុជារាជម្រៀងប្រុសខេមរៈសេរីមុន ក្នុងព្រឹត្តិការណ៍នេះដែរកំពុងត្រូវបានមហាជនអ្នកគាំទ្រលើបណ្ដាញសង្គមជាច្រើនបង្ហោះចែករំលែកជាបន្តបន្ទាប់ភ្ជាប់ជាមួយមតិសរសើររៀងៗខ្លួនផងដែរបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា